រដ្ឋធម្មនុញ្ញលង្ការមុនីច័ន្ទសុជុនព្រះគ្រូចាធិការវត្តប្រាសាទស្រះកណាខ្ចាស់បាននិមន្តចេញអំពីវត្តខ្មែរក្រុងសេតភីនរដ្ឋផ្លរីដាសហរដ្ឋអាមេរិកដល់បន្តដំណើរទៅកាន់រដ្ឋណូខារូលីណា លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ13រោចខែជ័យឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2561នៅក្នុងថ្ងៃទី8ខែមិថុនាឆ្នាំ2021នៅក្នុងថ្ងៃនេះរដ្ឋធម្មនុញ្ញលង្ការមុនីច័ន្ទសុជុនព្រះគ្រូចៅអធិការវត្តប្រាសាទស្រះកណាខ្ចាស់បាននិមន្តចេញអំពីវត្តខ្មែរក្រុងសេតភីនរដ្ឋផ្លរីដាសហរដ្ឋអាមេរិកដល់បន្តដំណើរទៅកាន់រដ្ឋណូខារូលីណា សូមអរព្រគុណគ្រប់យ៉ាងចំពោះទឹកចិត្តដ៏ល្អរបស់ព្រះអង្គគ្រូនិងពុទ្ធបរិស័ទគ្រប់រូបនៅរដ្ឋផ្លរីដាសូមមានសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចដែលឡែកក្នុងថ្ងៃនេះពុទ្ធបរិស័ទបានអញ្ជើញមកពីភូមិគៀបសង្កាត់អូអំបិលក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យដោយបានថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ជាពិសេសគឺបានទ្រទ្រង់នៅវិស័យកសាងនានាមានជាអានការកសាងចំណតរថយន្តជាដើ
ដែលបានអញ្ជើញមកដល់វ័នប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដីមួយការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1លានតម្លៃ25000រៀលស្មើនឹង6ដុល្លារ ជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈអុជ្ជយោការសន្សំបុណ្យរំលែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ